ឥឡូវងាកចូលមកដល់រឿងយើងវិញខ្ញុំសូមបញ្ជាក់ជូនដល់បងប្អូនអ្នកសាព័ត៌មាននិងជនរួមជាតិឥឡូវរឿងនេះយើងទៅមុនបន្តិចប៉ុន្តែអ្វីដែលយើងច្បាស់មួយគឺឃាតករនេះសម្លាប់មនុស្សហើយយើងហៅឃាតករអត់ខុសទេច្បាប់យើងមិននឹងដែរសម្លាប់មនុស្សឃាតករបាទយើងចង់ហៅឃាតករក៏បានឧក្រិដ្ឋជនក៏បានជនល្មើសក៏បានជនត្រូវចោទក៏បានដែរប៉ុន្តែយើងច្បាស់ទាំងអស់គ្នានៅទីនេះគឺឧក្រិដ្ឋជនម្នាក់នេះជាអ្នកសម្លាប់មនុស្សហើយយើងច្បាស់ទាំងអស់គ្នាទី2ជានីតិវិធីច្បាប់ព្រះអញ្ញាផ្អែកលើផុសតាងផ្អែកលើអង្គហេតុផ្អែកលើអង្គច្បាប់គាត់ធ្វើការចោទប្រកាន់អ្វីដែលមានច្បាប់យើងថាចោតហើយរុញទៅជាក្រុមស៊ើបសួរបើរកទៅឃើញមានអង្គហេតុថ្មីដែលធ្វើឲ្យមានការប្រែប្រួលបទចោតគាត់មានសិទ្ធិអំណាចក្នុងការកែប្រែបទចោតប្រកាន់វិញបាទដំណាក់ការជំនុំជម្រះក៏ដូចគ្នានៅពេលដែលចៅក្រុមប្រមូលបាននៅអង្គហេតុផុសតាងនិងពិនិត្យទៅលើអង្គច្បាប់គ្រប់គ្រាន់គាត់អាចធ្វើបទចោតពីបទមជ្ឈិមទៅបទឧក្រិដ្ឋពីបទឧក្រិដ្ឋទៅលាក់មកបទមជ្ឈិមវិញក៏បានដែរបាទករណីនេះដូចគ្នាប្រសិនបើក្នុងករណីជាក្រុមស៊ើបរកទៅឃើញមានអង្គហេតុថ្មីដែលធ្វើឲ្យមានការប្រែប្រួលបទចោតចៅក្រុមមានសិទ្ធិក្នុងការកែបទចោតចៅក្រុមជំរះក៏មានសិទ្ធិក្នុងការកែបទចោតដែរបាទប៉ុន្តែខ្ញុំច្បាស់រឿងមួយថាទោះបីជាមានអង្គហេតុអីក៏ដោយมันអាចទៅកែប្រែពីបទឃាតកម្មបានទេបាទมันអាចទៅកែថាពីបទឃាតកម្មមនុស្សឃាតដោយចេតនាទៅអចេតនាបានទេឃើញទេអញ្ចឹងខ្ញុំហ៊ាននិយាយមិនមែនថាធ្វើបរិយវិនិច្ឆ័យមុនចៅក្រមទេប៉ុន្តែយើងអ្នកនាងអ្នកនាងករណីច្បាស់ណាស់គឺសម្លាប់មនុស្សប៉ុន្តែសម្លាប់ក្នុងកលៈទេសៈបែបម៉េចអីបែបម៉េចគឺតឡាការត្រូវអនុវត្តទៅតាមច្បាប់ទៅតាមអ្វីដែលច្បាប់បានចែងបាទខាងក្រោយខ្ញុំនឹងបញ្ជាក់បន្ថែមទៀតទៅលើករណីនេះបាទខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងចុះតកតងនឹងរឿងអង្គច្បាប់ហើយទុកឱកាសជូនដល់បងប្អូនអ្នកសារព័ត៌មានអាចលើកជាសំណួរបាទលើកជាសំណួរជប់មកសិននៅបន្តទៀតចាំចូលវគ្គ2សិនឥឡូវចំណុចទី4អំពីគោលចម្បងក្នុងការអនុវត្តច្បាប់ចំពោះសំណុំរឿងនេះចំពោះមុខឃាតកម្មដ៏សាហាវដែលបានផ្ដាច់ជីវិតមនុស្សចំនួន2រូបនឹងបង្កឲ្យមានរបួសទៅលើបុគ្គលចំនួន2រូបតើអ្វីជាវិធានការមើងម៉ាត់ដែលត្រូវឆ្លើយតបទៅនឹងករណីនេះក៏ដូចជាផ្ដោតយុត្តិធម៌ជូនដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះប៉ុន្តែចម្លើយជាបឋមហើយជាចម្លើយរួមទៅនឹងសំណួរនេះសម្រាប់គ្រប់គ្នាគឺក្នុងសំណុំរឿងឃាតកម្មដ៏សាហាវបែបនេះស្ថាប័នអនុវត្តច្បាប់ត្រូវតែធ្វើកិច្ចការងារដោយមឹងម៉ាត់និងប្រកបដោយការទទួលត្រូវខ្ពស់ដើម្បីធានាថាឃាតករនឹងមិនអាចរួចខ្លួនពីសំណាញ់ច្បាប់បានជាដាច់ខាតហើយក៏មិនមានវិធានការបន្ធូរបន្ថយក្នុងទម្រង់ណាមួយឡើយក៏ដោយចំពោះករណីនេះហើយច្បាប់ដែលមានជាធរមានបច្ចុប្បន្នត្រូវតែអនុវត្តដោយមឹងម៉ាត់បំផុតបន្ថែមពីនេះខ្ញុំសូមបញ្ជាក់ជូនអំពីគោលចម្បងនិងវិធានការក្នុងចំណាត់ការអនុវត្តច្បាប់ចំពោះសំណុំរឿងនេះដូចតទៅទី1ការបាញ់បហានេះគឺជាអំពើឃាតកម្មដ៏សាហាវមួយដែលបានផ្ដាច់ជីវិតមនុស្សចំនួន2នាក់
មនុស្ស2នាក់ទៀតបានរងរបួសហើយមានសំណាងដែលមិនស្លាប់ដោយការបាញ់បាហារបស់ឃាតករឈ្មោះស្រីស៊ីណាអំពើនេះត្រូវបានសង្គមទាំងមូលសម្ដែងនូវការខឹងសម្បាព្រមទាំងកោតទោសយ៉ាងធ្ងន់ធ្ងរនិងមិនអាចអត់ឱនឲ្យបានជាដាច់ខាតចំពោះឧក្រិដ្ឋជនស្រីស៊ីណានេះគ្រប់គ្នាទាំងខ្ញុំទាំងសហការីនៅទីនេះទាំងបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅទូទាំងប្រទេសក៏ដូចជាបងប្អូនអ្នកសារព័ត៌មាននៅទីនេះសុទ្ធតែមានការខឹងសម្បានិងមានការកោតទោសដាច់ខាតដែលគ្មានការអត់ឱនក្នុងទម្រង់ណាមួយឡើយចំពោះឃាតករដ៏សាហាវនេះប៉ុន្តែយើងពុំអាចធ្វើអ្វីតាមចិត្តរបស់យើងនោះឡើយហើយយើងក៏ពុំមានជំរឿសអ្វីក្រៅពីការរំលោភច្បាប់ឲ្យបានមើងម៉ាត់និងឲ្យបានត្រឹមត្រូវទៅតាមខ្លឹមសារនៃច្បាប់ដើម្បីផ្ដន់ទាទោសឃាតករដ៏សាហាវនេះសម្ដៅរោគយុតិធម៌ជូនដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះទៅតាមច្បាប់ជាធរមានទី2ករណីនេះក៏ទទួលបានការយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់ថ្នាក់ដឹកនាំប្រទេសក្នុងនោះខ្ញុំផ្ទាល់ក៏បានទទួលនៅបទបញ្ជាពីសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាំងពីថ្ងៃកើតហេតុដើម្បីតាមដានចំណាត់ការអនុវត្តច្បាប់នៅក្នុងសំណុំរឿងឃាតកម្មនេះដើម្បីធានាថាច្បាប់នឹងត្រូវអនុវត្តដោយតឹងរឹងដោយមើងម៉ាត់និងដោយគ្មានការអត់ឱនឬយោគយល់ឬបន្ទោសបន្ថយក្នុងទម្រង់ណាមួយជាដាច់ខាតសម្ដេចមហាវរធិបតីយមត្រីក៏បានបញ្ជាក់ជាថ្មីយ៉ាងច្បាស់កាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024សារទី1នៅក្នុងរឿងនេះអំពីភាពចាំបាច់នៃច្បាប់ត្រូវបានអនុវត្តដោយតឹងរឹងមើងម៉ាត់និងដោយត្រឹមត្រូវទៅតាមខ្លឹមសារច្បាប់ក្នុងការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារនៅក្នុងសំណុំរឿងនេះក្នុងនាមជាសេនាធិការដែលទទួលបាននៅបទបញ្ជា2សម្ដេចប្រមុខរាជរដ្ឋាភិបាលខ្ញុំរួមទាំងសហការីនៅក្រសួងធម៌បានតាមដានដោយយកចិត្តទុកដាក់នឹងការទទួលខុសត្រូវខ្ពស់ក្នុងសំណុំរឿងនេះដើម្បីធានាថាជនល្មើសនឹងត្រូវឃុំខ្លួនតាមនីតិវិធីច្បាប់ជាដាច់ខាតហើយច្បាប់នឹងត្រូវអនុវត្តដោយមើងម៉ាត់និងដោយត្រឹមត្រូវចំពោះសំណុំរឿងនេះជាក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរជាថ្មីក៏ដូចជាអរគុណដល់សមត្ថកិច្ចនគរបាលដែលបានចាត់វិធានការបានឆាប់រហ័សប្រកបដោយប្រសិទ្ធភាពនិងឈានទៅចាប់ខ្លួនជនល្មើសបានទាន់ពេលវេលានិងសូមអរគុណដល់អัยការអមសាលាដំបងរាជភ្នំពេញនិងសាលាដំបងនេះវិញដែលបានអនុវត្តទៅតាមនីតិវិធីច្បាប់ក្នុងការចោទប្រកាន់និងឈានទៅដល់ការឃុំខ្លួនជនល្មើសនេះខ្ញុំក៏សូមអរគុណជាពិសេសដល់អัยការអមសាលាដំបងរាជធានីភ្នំពេញដែលបានយកចិត្តទុកដាក់ប្រកបដោយការទទួលខុសត្រូវក្នុងការត្រួតពិនិត្យផុសតាននិងស្រាវជ្រាវបន្ថែមក្នុងសំណុំរឿងនេះហើយបានសម្រេចផ្ដល់យុត្តិធម៌ដោយត្រឹមត្រូវតាមច្បាប់ដោយបានសម្រេចដោះលែងមនុស្ស2នាក់ឈ្មោះសានសុកចម្រើននិងឈ្មោះតិនទូចដែលការត្រួតពិនិត្យផុសតាននិងការស្រាវជ្រាវរកឃើញថាមិនជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មនេះក្នុងឋានៈជាជនសមគណិតបាទដូចខ្ញុំបញ្ជាក់ជូនខាងដើមអញ្ចឹងសមត្ថកិច្ចថាអាចសង្ស័យមានការពាក់ព័ន្ធអញ្ចឹងអัยការគាត់ទៅត្រួតពិនិត្យផុសតាងឡើងវិញទាំងអស់គាត់រកឃើញថាมันមានការពាក់ព័ន្ធបាទពាក់ព័ន្ធបើសិនជាផែនការស្លាប់នោះមានប៉ុន្តែដល់ករណីម៉ូតូឌុបគាត់ដឹកអ្នកណាម្នាក់ទៅដល់កន្លែងមួយអ្នកនឹងចុះទៅគាត់បាញ់គេសួរថាម៉ូតូឌុបមានទោសហេគាត់អត់មានទោសទេប៉ុន្តែបើគាត់រៀបចំផែនការណែដូចជាករណីពួកចោរឆក់
ណែមានមួយដឹកមានមួយចាំឆក់អាហ្នឹងគឺថាមានទោសមកសំណុំឃើញទេហ្នឹងច្បាប់វាត្រូវមានចេតនាចេតនាក្នុងការសុំកលុំក្នុងរឿងហ្នឹងអត់យើងប្រើពាក្យសាមញ្ញថាចេតនាសុំកលុំហ្នឹងអត់បើសុំកលុំក្នុងហេតុកម្មហ្នឹងអាហ្នឹងគឺត្រូវមានទោសអញ្ចឹងគាត់ត្រួតពិនិត្យត្រួតពិនិត្យទៅគាត់ឃើញថាការត្រួតពិនិត្យផោះតាំងស្រាវជ្រាវរកទៅមិនមានផោះតាំងណាមួយដែលភ្ជាប់ករណីអ្នកទាំងពីរនេះចូលនៅក្នុងបាត់ល្មើសឬក៏ផែនការសម្រាប់មនុស្សណាមួយឬក៏ករណីឃាតកម្មនេះឡើយទន្ទឹមនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក៏បានផ្ដល់ការយកចិត្តដាក់ខ្ពស់ក្នុងសំណុំរឿងនេះដែលរួមទាំងបានសម្ដេចផ្ដល់មេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីជួយការពារជនរងគ្រោះក្នុងសំណុំរឿងនេះសម្ដៅទៅនីឲ្យបានច្បាស់លាស់ថាជនរងគ្រោះត្រូវតែទទួលបានយុត្តិធម៌ដោយត្រឹមត្រូវតាមច្បាប់ទាំងលើការផ្ដន់ទោសឃាតករតាមច្បាប់ទាំងលើការទាមទារសំណងការខូចខាតនៅក្នុងសំណុំរឿងនេះទី3ជាក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់អัยការអមសាមបងរាជនាងពេញដែលបានសម្រេចបំបែកសំណុំរឿងនេះជា2ដើម្បីផ្ដន់ទោសជននេះនិងដើម្បីឲ្យជននេះរងទោសជាអតិបរមាដែលសំណុំរឿងនេះមួយមួយនឹងអាចត្រូវប្រឈមនឹងការផ្ដន់ទោសដាក់ពន្ធនាគាររហូតដល់15ឆ្នាំបន្ថែមពីនេះខ្ញុំក៏សូមស្នើទៅតុលាការទី1សូមកុំបញ្ចូលសំណុំរឿងទាំងពីរនេះជាមួយគ្នាជាសំណុំរឿងតែមួយទី2ស្នើសុំទៅតុលាការគ្រប់ជាន់ថ្នាក់ព្រោះអាចគាត់បដិងច្រើនតង់សូមកុំអនុវត្តវិធានស្រូបទោសដើម្បីធានាថាជននេះនឹងត្រូវអនុវត្តទោសតាមសាលក្រមឬសាលដីកាជាបន្តបន្ទាប់ចំពោះសំណុំរឿងទាំងពីរនេះអនុវត្តចប់មួយចូលសាលក្រមមួយទៀតអនុវត្តបន្តទី4បន្ទាប់ពីសេចក្តីសម្រេចរបស់តុលាការដែលផ្ដន់ទោសជនល្មើសបានចូលជាស្ថាពរហើយខ្ញុំក៏ទទួលបានគោលការណ៍ដឹកនាំដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចប្រមុខរាជរដ្ឋាភិបាលក្នុងនាមខ្ញុំជារដ្ឋមន្ត្រីសុខាធរនិងជាប្រធានគណៈកម្មការជាតិដើម្បីពិនិត្យនិងវិតម្លៃបញ្ជីឈ្មោះទាន់ដឹកស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសខ្ញុំនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីគេថាដាក់ឈ្មោះជននេះទៅក្នុងបញ្ជីគេហៅថាជនឧក្រិដ្ឋជនសាហាវសាហាវដែលมันអាចទទួលបានការស្នើសុំការបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវតែទទួលរងការអនុវត្តទោសនៅពន្ធនាគារឲ្យបានធ្ងន់ធ្ងរស័ក្តិសមទៅនឹងអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមគោលការណ៍សមតុល្យដែលជាគោលការណ៍គ្រឹះមួយក្នុងវិស័យយុត្តិធម៌នោះសមតុល្យបាទគោលការណ៍មាន5ខាងស្ដាំចំណុចទី4គឺសមតុល្យបាទគឺការដាក់ទោសមួយនិងការទទួលទោសមួយដែលវាស័ក្តិសមទៅនឹងទោសដែលគាត់បានឬកំហុសដែលគាត់បានប្រព្រឹត្តខ្ញុំសូមបញ្ជាក់ថាតាមផ្លូវច្បាប់កាលណាតន្តិតអនុវត្តទោសបាន 1/3 គាត់មានសិទ្ធិស្នើសុំបន្ធូរបន្ថយប៉ុន្តែគណៈកម្មការជាតិក៏មានសិទ្ធិក្បៀសនៅតន្តិតដែលសាហាវមួយចំនួនដូចជាករណីភារភេរវកម្មករណីដូចជាកន្លងទៅអនីតិជនដែលរំលោភបំពានផ្លូវភេទណាដូចជាឪពុករំលោភកូនបកើតអីហ្នឹងគឺថាគឺអត់ជាកម្មវត្ថុនៃការបទូបថយទេបាទគឺក្នុងនេះថារឹងផ្អឹសមកបាទហើយមុននេះគឺសម្ដេចក៏បាន
ដល់ការណែនាំថារឿងករណីដូចជាករណីអញ្ចឹងគឺដាច់ខាតគឺថាមិនដាក់នៅក្នុងចូលក្នុងបញ្ជីឧក្រិដ្ឋកម្មឬក៏ឧក្រិដ្ឋជនសាហាវដែលមិនអាចជាកម្មវត្ថុនៃការស្នើសុំពធុបធុយទោសឡើយកុំថាលើកលែងសូម្បីពធុបធុយក៏មិនបានផងជាចុងក្រោយខ្ញុំក៏សូមធ្វើចំណាប់អារម្មណ៍ឆ្លើយតបបន្ថែមទៅនឹងការលើកឡើងនានានៅក្នុងបណ្ដាញសង្គមប៉ុន្តែជាដំបូងខ្ញុំក៏សូមអរគុណចំពោះបងប្អូនជនរួមជាតិទាំងអស់ក៏ដូចជាអ្នកសិក្សាស្រាវជ្រាវនិងអ្នកច្បាប់នានាដែលបានជួយតាមដានរឿងនេះនិងបញ្ចេញមតិយោបល់វែងញែកដោយសុទ្ធចិត្តពាក់ព័ន្ធនឹងសំណុំរឿងនេះប្រកបដោយសិលធម៌និងសេចក្តីថ្លៃថ្នូរក្នុងគោលបំណងជួយឈឺឆ្អាលដល់ពិតប្រាកដដើម្បីរកយុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះនៅក្នុងសំណុំរឿងនេះក៏ដូចជាឆ្លោះបញ្ចាំងជាមួយនឹងគណិតស្ថាបនានៅចំណុចខ្វះខាតនានាដែលមាននៅក្នុងក្រមព្រហ្មទណ្ឌឬច្បាប់ព្រហ្មទណ្ឌនៃប្រជាណាចក្រកម្ពុជាប៉ុន្តែទន្ទឹមនេះយើងខ្ញុំក៏មានការខកចិត្តចំពោះអ្នកជាតិឱកាសមួយចំនួនដែលដើម្បីផលប្រយោជន៍ស៊ូនទួរបស់ខ្លួនធ្វើការផ្សព្វផ្សាយព័ត៌មានដែលនាំឲ្យមានការភ័ន្តច្រឡំក្នុងចំណោមមហាជនក៏ដូចជាបំភ្លៃការពិតទាំងស្រុងដែលមានការទទួលខុសត្រូវទី1ការលើកឡើងថាករណីនេះជាប់គុកតែពី10ទៅ15ឆ្នាំជាការបង្កើតឲ្យមានការភ័ន្តច្រឡំតាំងពីថ្ងៃទី1នៃសេចក្តីប្រកាសព័ត៌មានរបស់អัยការអមសាលាដំបងរាជធានីភ្នំពេញគឺបញ្ជាក់ច្បាស់ឈ្មោះនេះត្រូវចោទប្រកាន់ក្នុង2សំណុំរឿងដាច់ដោយឡែកពីគ្នាមានន័យថាសាលក្រម2ដាច់ដោយឡែកពីគ្នាអញ្ចឹងបើសាលក្រម1អាចមានទោសរហូតដល់15ឆ្នាំតើយើងអាចនិយាយថាជននេះមានទោសត្រឹម15ឆ្នាំអត់បើមានសាលក្រម2ឃើញទេអញ្ចឹងខ្ញុំស្នើសុំនៅទីនេះថានេះជាការលើកឡើងតែមួយជ្រុងហើយបន្តតាមគ្នាហើយបន្តតាមហើយការបន្តតាមគ្នានេះក៏ចេះតែធ្វើបន្តទៅទៀតបង្កើតឲ្យមានការភ័ន្តច្រឡំកាន់តែខ្លាំងទោះបីជាមានសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងនិងអัยការអមដំបងរីមពេញក៏ដោយប៉ុន្តែជាការពិតលើទស្សនវិជ្ជាច្បាប់ករណីនៃការបាញ់ប្រហារនេះត្រូវបានចោទប្រកាន់ក្នុង2សំណុំរឿងដាច់ដោយឡែកពីគ្នាហើយតែសំណុំរឿងនីមួយៗអាចប្រឈមនឹងការផ្តន្ទាទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំដូច្នេះខ្ញុំស្នើសុំម្ដងហើយម្ដងទៀតជូនដល់អ្នកសារព័ត៌មាននិងបងប្អូនជនរួមជាតិដែលមានបណ្ដាញសង្គមឬ Facebook មេត្តាជួយផ្សព្វផ្សាយព័ត៌មានឲ្យបានពិតប្រាកដនិងឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការភ័ន្តច្រឡំក្នុងចំណោមសាធារណជនអញ្ចឹងបើយើងនិយាយយើងយកលេខបោឃើញហីមិនចឹងប្រហែលឆ្នាំហើយយើងនាំនិយាយតែ15នេះខ្ញុំជាឱកាសនេះខ្ញុំសូមអរគុណតែមិញអរគុណតែអัยការអមសាលាមុខនេះពេញថាម៉េចថាអរគុណគាត់ប្របៃសំណុំរឿងតាមផ្លូវច្បាប់គេចោទប្រកាន់តែមួយសំណុំរឿងក៏បានដែរឃើញទេហើយខ្ញុំឃើញអ្នក Facebook ខ្លះគាត់លើកឡើងគាត់ថារឿងនេះត្រូវដាក់ទោសឲ្យធ្ងន់ប៉ុន្តែគាត់ដាក់សំណួរមួយថាអីមិនបានអัยការទៅបែបប្របៃសំណុំរឿងធ្វើអីអើបើមិនប្របៃសំណុំរឿងមិនបានធ្ងន់នេះខ្ញុំនិយាយខ្ញុំមិនដឹងទេបើណៃគាត់ប្រហែលជាប្របៃក្នុងគោដៅហ្នឹងខ្ញុំចង់យកជ្រុងមួយបញ្ជាក់ថាយើងខ្ញុំក្នុងវិស័យនេះ
ក៏ដូចជាបងប្អូនអ្នកសារព័ត៌មានក៏ដូចជាជុំរួមជាតិទាំងអស់មានកៅថាអាចថាជាការខឹងសម្បាមួយក៏បានដែរចំពោះការបាញ់មហាបែបនេះសម្រាប់ក្នុងសង្គមជាតិយើងហើយក៏មានការឈឺឆ្អែលក្នុងការរោគគិតធម៌ជូនដល់ជនក្នុងគ្រោះដែរប៉ុន្តែយើងមិនអាចធ្វើទៅតាមអារម្មណ៍ទៅតាមចិត្តរបស់យើងទេគឺយើងធ្វើទៅតាមបច្ចេកទេសនីតិវិធីឃើញទេអញ្ចឹងរឿងនេះបើសិនជាគេចោទប្រកាន់តែមួយចំណុំរឿងវាបានមួយចំណុំរឿងអានោះ5 10ឆ្នាំអត់ខុសទេប៉ុន្តែគាត់ប្របែកចំណុំរឿងជា2តាំងពីថ្ងៃដំបូងអញ្ចឹងមានន័យថាម៉េចអ្វីដែលគាត់ចង់បាននោះគោលការណ៍សមតន្ទុណែត្រូវមានសារក្រម2សារដកា2អនុវត្តបន្តគ្នាអនុវត្តបន្តគ្នាតិចទៀតខ្ញុំនឹងនិយាយរឿងហ្នឹងហេតុអីបានជាទោសយើងដាក់ដល់10ទៅ15ឆ្នាំដើម្បីបញ្ជាក់រឿងឲ្យច្បាស់ថែមទៀតបាទយើងចំណុចទី1ដើម្បីជៀសវាងការភ័ន្តច្រឡំខ្ញុំស្នើសុំបងប្អូនអ្នកសារព័ត៌មានសុំផ្សព្វផ្សាយព័ត៌មាននេះឲ្យបានច្បាស់លាស់ឡើងវិញបើសិនជាចង់ប្រើ15ឆ្នាំដាក់ទៅថា15ឆ្នាំពីចំណុំរឿងមកចំណុំរឿងដល់ពី10ទៅ15ឆ្នាំដាក់អញ្ចឹងទៅព្រោះយើងមិនអាចនិយាយថាប្រមាណទេព្រោះតុលាការមិនទាន់សម្រេចផងហើយនឹងតុលាការសម្រេចថាបទល្មើសហ្នឹងថ្ងៃក្រោយទៅបទល្មើសអីយើងក៏អត់ហ៊ានថាអញ្ចឹងហើយបានជាយើងមានរេសាវរហូតដោយសារយើងជាអ្នកច្បាប់យើងមិនអាចនិយាយព្រោះយើងមិនអ្នកកាត់ក្តីផងឃើញទេប៉ុន្តែយើងធានាថាបើករណីមានផុសតាងអញ្ចឹងហើយតុលាការចុងក្រោយប្រាប់ថាករណីដូរបទចោលពីបទឃាតកម្មឬមនុស្សឃាតដោយចេតនាទៅមនុស្សឃាតដោយចេតនាខ្ញុំសុំធានាកន្លែងនេះខ្ញុំប្រកាសជានៅមិនស្ងៀមទេហើយបើធ្វើរឿងនេះជាមួយផុសតាងប៉ុណ្ណឹងហើយគឺថាកន្លែងនេះក៏យើងគួយមិនបានដែរព្រោះកន្លែងយុតិធម៌វាបាត់យុតិធម៌បាត់ហើយឃើញទេទៅទេហើយបទបញ្ជាគង់ពោះរបស់សម្ដេចមហាវរធិបតីទៀតថាតាមដានយកចិត្តទុកដាក់មើលមើលមិនប៉ុន្តែត្រឹមត្រូវតាមច្បាប់យើងអត់ចង់បានអ្វីក្រៅពីនឹងទេបាទទី2មានការលើកឡើងថាករណីសម្លាប់មនុស្សដល់ទៅ2នាក់គួរតែត្រូវជាប់ទោសអស់មួយជីវិតតែគាត់លើកគាត់គិតខ្លួនឯងថា2នាក់វាត្រូវតែជាប់ទោសអស់មួយជីវិតមួយសម្លាប់ដល់ទៅ2អញ្ចឹងខ្ញុំសួរចុះដូចស្លាប់អស់រាប់ម៉ឺននាក់ទៅជាប់ទោសប៉ុន្មានជីវិតនេះអញ្ចឹងប៉ុន្តែលើកមិនខុសទេហើយខ្ញុំបញ្ជាក់ជូនប្រសិនបើផ្អែកតាមការយល់ឃើញផ្ទាល់ខ្លួនដែលថាករណីនេះគួរជាប់គុកអស់មួយជីវិតហើយយើងត្រូវធ្វើការបកស្រាយពលិទ្ធខ្លឹមសារច្បាប់ដើម្បីទៅយកមាត្រាណាមួយយកមកអនុវត្តដើម្បីធ្វើឲ្យមានការដាក់ទោសតម្រឹមឲ្យទៅមួយជីវិតទៅតាមនេះដោយមិនពិនិត្យមើលលើអង្គហេតុមើលផុសតាងនឹងច្បាប់នោះវាជាការអនុវត្តច្បាប់ឬការបកស្រាយច្បាប់ទៅតាមអារម្មណ៍ហើយវានឹងធ្វើឲ្យប៉ះពាល់ដល់គោលការណ៍នៃការអនុវត្តច្បាប់គឺគោលការណ៍នៃសង្គមភាពនៃច្បាប់ដែលជាគោលការណ៍គ្រឹះមួយនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌតែគោលការណ៍នេះមិនមែនមានចែងតែក្នុងច្បាប់កម្ពុជានោះទេប៉ុន្តែក៏មានចែងផងដែរនៅក្នុងច្បាប់អន្តរជាតិគោលការណ៍នេះកំណត់ថាពុំមានបទល្មើសទេពុំមានទោសទេប្រសិនបើពុំមានច្បាប់ចែងផ្អែកលើគោលការណ៍នេះច្បាប់ព្រហ្មទណ្ឌត្រូវបកស្រាយដោយតឹងរ៉ឹងនិងឲ្យបានត្រឹមត្រូវទៅតាមខ្លឹមសារនិងស្មារតីនៃច្បាប់ហើយគោលការណ៍គ្រឹះនេះ
អ្នករៀនព្រមតន់ចេះគ្រប់គ្នាព្រោះគោលការណ៍នេះគឺគេត្រូវរៀននៅដំបូងគេនិងមុនគេនៅមហាវិទ្យាល័យច្បាប់មុននឹងទៅរៀននៅគោលការណ៍ផ្សេងទៀតក៏ដូចជារៀនអំពីនីតិព្រមតន់ពិសេសដែលត្រូវធ្វើការវែងញែកអំពីជាផ្សំនៃបទល្មើសនីមួយនីមួយមិនតែប៉ុណ្ណោះសម្រាប់អ្នករៀនច្បាប់គឺបានដឹងទាំងអស់គ្នាថាធាតុនិសានគរនេះគឺជាធាតុផ្សំមួយក្នុងចំណោមធាតុផ្សំទាំង3ដែលបង្កើតបានជាបទល្មើសព្រហ្មទណ្ឌមួយដូច្នេះការបកស្រាយច្បាប់និងការអនុវត្តច្បាប់ដែលត្រឹមត្រូវគឺត្រូវផ្អែកលើអង្គហេតុផុសតាំងនិងច្បាប់នៅក្នុងសំណុំរឿងនិងដោយគោរពទៅតាមគោលការណ៍និសានគរភាពដែលជាគោលការណ៍គ្រឹះនៅក្នុងប្រព័ន្ធព្រហ្មទណ្ឌសម្រាប់អ្នកអនុវត្តច្បាប់គឺគាត់ពុំមានជំរឿសអ្វីក្រៅពីការអនុវត្តតាមច្បាប់នោះទេជាពិសេសសម្រាប់ករណីដែលមានការចាប់អារម្មណ៍ដ៏ច្រើនបែបនេះពីសំណាក់សង្គមជាតិទាំងមូលអ្នកអនុវត្តច្បាប់ក៏កាន់តែត្រូវមានការប្រុងប្រយ័ត្នខ្ពស់នឹងការយកចិត្តទុកដាក់ទ្វេដងដើម្បីធានាថាម្យ៉ាងដល់ភាពមឹងម៉ាត់និងម្យ៉ាងទៀតដល់ភាពត្រឹមត្រូវនៅក្នុងចំណាត់ការអនុវត្តច្បាប់របស់ខ្លួនកន្លែងនេះសំខាន់ណាស់ខ្ញុំស្នើសុំឲ្យបងប្អូនអ្នកសារព័ត៌មានពិចារណាកន្លែងនេះឲ្យបានជ្រៅបន្តិចដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបើរឿងមួយដែលទទួលបាននៅការយកចិត្តទុកដាក់ចាប់អារម្មណ៍ច្រើនពីសង្គមជាតិអ្នកអនុវត្តច្បាប់ត្រូវបង្កើនការប្រុងប្រយ័ត្ននិងការយកចិត្តទុកដាក់ទ្វេដងដោយម្ខាងធានាដាច់ខាតភាពមឹងម៉ាត់ឯម្ខាងទៀតគឺធានាភាពត្រឹមត្រូវទៅតាមច្បាប់គ្មានការសង្ស័យណាមួយដែលថារឿងបែបនេះទៅប្រព្រឹត្តនៅអំពើប្រទេសប្រាសទេហើយខ្ញុំធានាថាប្រសិនបើមានភាពមិនប្រក្រតីណាមួយដែលបងប្អូនចាប់ជាប់មានភស្តុតាងមានព័ត៌មានសូមបញ្ជូនឲ្យខ្ញុំនឹងចាត់វិធានការចំពោះករណីនេះភ្លាមប៉ុន្តែបើច្បាប់យើងចែងមកប៉ុណ្្នឹងឲ្យយើងទៅធ្វើម៉េចខ្ញុំសួរណាទី2យើងអាចគិតថារឿងនេះវាគួរតែអស់មួយជីវិតវាធ្ងន់ពេកប៉ុន្តែពេលយើងគិតនឹងវាអារម្មណ៍របស់យើងហើយខ្ញុំសូមបញ្ជាក់មិនមែនតែអារម្មណ៍របស់បងប្អូនអ្នកសាព័ត៌មានជនរួមជាតិទេអារម្មណ៍ខ្ញុំក៏ដូចគ្នាដែរយើងចង់ធ្វើម៉េចឲ្យវាទោសនឹងវាធ្ងន់ប៉ុន្តែច្បាប់យើងចែងមកប៉ុណ្្នឹងយើងទៅធ្វើម៉េចណាប៉ុន្តែខាងនេះអញ្ចឹងហើយបានជាខ្ញុំចង់បញ្ជាក់ឥឡូវដូចករណីរឿងដូចអញ្ចឹងដូចសម្លាប់មនុស្សយើងដឹងហើយមេឃាតករដ៏សាហាវមេគុកគ្រួស្លែងណាអ្នកទោសជាង 12,000 នាក់ទាំងការសម្លាប់មនុស្សការធ្វើអំពើទារុណកម្មឃោឃៅព្រៃផ្សៃអមនុស្សធម៌នៅនឹងទាំងអស់យើងទៅសួរប្រជាជនមើលតើទោសគាត់គួរត្រូវប៉ុន្មានណាទោសគួរត្រូវប៉ុន្មានបើសម្លាប់មនុស្សច្រើនយ៉ាងហ្នឹងអ្នកខ្លះថាអត់ទេទោសដាក់ពន្ធនាគារអស់មួយជីវិតអត់គ្រប់ទេត្រូវតែប្រហារជីវិតប៉ុន្តែច្បាប់យើងរដ្ឋធម្មនុញ្ញថាអត់មានទោសប្រហារជីវិតយើងប្រហារជីវិតកើតអត់វាអត់កើតអូអ្នកខ្លះថាមិនមែនប្រហារជីវិតម្ដងទេអត់គ្រប់ទេតែចោះចង់ហានអីទៀតឃើញទេអញ្ចឹងមកច្បាប់យើងចែងតែប៉ុណ្្នឹងយើងអត់មានជម្រើសវាអត់មានជម្រើសបាទទី2គោលការណ៍ហ្នឹងគឺសំខាន់ណាស់យើងមើលដំណើរការសាលាក្តីខ្មែរក្រហម
បងប្អូនអ្នកសាព័ត៌មានដឹងទេគឺត្រូវយកក្រមព្រំមិនទាន់តាំងពីឆ្នាំ1956យកមកអនុវត្តព្រោះយើងមិនអាចបង្កើតច្បាប់ថ្មីដើម្បីតម្រឹមលើករណីនឹងមួយបានទេហើយនេះមិនមែនគោលការណ៍ច្បាប់យើងនេះគោលការណ៍ច្បាប់អន្តរជាតិគឺចែងនៅក្នុងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចែងនៅក្នុងស្ដីប្រកាសជាតកស្ដីពីសិទ្ធិមនុស្សឃើញទេប៉ិនសួរថាតាមអារម្មណ៍ចង់ផ្ដន់ទីទុះនឹងឲ្យធន់ដាក់បត់ល្មើធន់ដាក់ចង់ណាស់ប៉ុន្តែច្បាប់យើងនិយាយអញ្ចឹងបាទច្បាប់យើងនិយាយអញ្ចឹងបាទចឹងហើយបានយើងយកការធានាមួយផ្សេងណាដូចជារឿងថាបទុបថយទោះអីគឺអត់ទេបើថាហេខ្ញុំមិនដឹងទេហើយបើសិនជារឿងនេះចុងក្រោយលទ្ធផលចេញមកប្រន់ទីទោះសំឡំរឿង1 15 1 15វាទៅ30បាទហើយបើឲ្យមកបទុបថយស្នើសុំអត់ទេហើយខ្ញុំនឹងបញ្ជាក់ថាតិចទៀតទៅធ្វើយ៉ាងម៉េចបាទហើយករណីនេះសម្ដេចប្រមុខរាជរដ្ឋាភិបាលបានលើកឡើងក្នុងសារទី2ក្នុងរឿងនេះច្បាស់ណាស់កាលពីថ្ងៃម្សិលមិញតែយើងដឹងបងប្អូនក្នុងកថាខណ្ឌចុងក្រោយមិនអញ្ចឹងបាទនេះក្នុងថាខណ្ឌចុងក្រោយបាទយើងមិនអាចផ្ដន់ទាទោសជនល្មើសលើសពីអវ័យដែលច្បាប់ជាធរមានបានចែងឬបញ្ញត្តិនោះទេប៉ុន្តែទៅថ្ងៃអនាគតយើងអាចធ្វើវិសោធនកម្មច្បាប់ដើម្បីបង្កើនទម្ងន់ទោសទណ្ឌសម្រាប់អ្នកប្រព្រឹត្តខុសបែបនេះអ្នកច្បាប់ទទួលស្គាល់យើងខ្ញុំទទួលស្គាល់ថាក្រមព្រំប្រទានផ្ទៃត្បិតតែមានច្រើនតម្រូវមានច្រើនមាត្រាប៉ុន្តែនៅតែមិនគ្រប់ដោយត្រូវមានច្បាប់ចេញជាបន្តបន្ទាប់ហើយទន្ទឹមនឹងនេះក៏មានចំណុចខ្វះខាតដែលមហាសន្និបាតបូកសរុបលទ្ធផលការងារវិស័យយុត្តិធម៌ទូទាំងប្រទេសឆ្នាំ2023កាលពីថ្ងៃទី27ដល់ថ្ងៃទី29ខែមីនា2024កន្លងទៅនេះបានធ្វើការសម្រេចចិត្តក្នុងការធ្វើវិសោធនកម្មក្រមទាំងពីរនេះឡើងវិញក្រមព្រំប្រទាននិងក្រមតិធិព្រំប្រទានឡើងវិញដើម្បីម្យ៉ាងបំពេញនៅចំណុចខ្វះខាតនិងម្យ៉ាងទៀតកែសម្រួលឲ្យត្រូវទៅនឹងស្ថានភាពវិវត្តនៃសង្គមនិងតម្រូវការរបស់សង្គមដើម្បីធានាដល់សន្តិសុខសមត្ថភាពសាធារណៈព្រមទាំងសណ្ដាប់ធ្នាប់សង្គមក្នុងចំណោមការបញ្ចេញយោបល់ទាំងអស់មានគណនី Facebook មួយដែលសម្ដេចដាក់ក្នុងសារដាក់ថាឈ្មោះតារាដែលសម្ដេចធិបតីបានបង្ខំសារលើកឡើងពីគាត់កាលពីម្សិលមិញយើងដឹងបងប្អូនលោកបានអះអាងថាជាអ្នករៀនច្បាប់មួយរូបហើយបានប្រើប្រាស់នៅសមត្ថភាពចំណេះដឹងរបស់ខ្លួនមើលធ្លុះបញ្ហានៅក្នុងសំណុំរឿងនេះមើលធ្លុះទាំងលើទស្សនវិជ្ជាសង្គមមើលធ្លុះទាំងលើទស្សនវិជ្ជាច្បាប់រហូតទាញបានការចាប់អារម្មណ៍យកចិត្តទុកដាក់ពីសំណាក់សម្ដេចធិបតីទៅលើសមត្ថភាពនៃការវិភាគវែងញែកប្រកបដោយហេតុផលសមស្របទៅនឹងតត្តភាពជាក់ស្ដែងនៃសង្គមនិងច្បាប់ជាធរមានរបស់យើងដែលខ្ញុំសូមឈៀតយកឱកាសនេះសម្ដែងនឹងការកោតសរសើរដោយស្មោះចំពោះសមត្ថភាពចំណេះដឹងប្រកបដោយភាពភ្លឺថ្លានេះយើងគិតមើលអ្នកដែលខមមិននៅក្នុងផេករបស់សម្ដេចមានប្រមាណប៉ុន្តែក្នុងចំណោមនោះដែលក្នុង Facebook គាត់គឺវងច័ន្ទរស្មីតារាឥឡូវគាត់ខ្លាចអ្នកច្បាប់មួយល្បីសម្រាប់អ្នកច្បាប់អ្នកវិភាគមួយកម្រិតខ្ពស់គាត់យល់ឃើញគាត់ឆ្លោះបញ្ចាំងឃើញទាំងអស់ណាគាត់ដាក់ថាម៉េចមួយទៀតថ្មីត្បិតតែគិតកម្មនេះមិនបានគិតទុកជាមុន
ឬគ្មានធៀបសំគ្រប់គ្រាន់ប៉ុន្តែបើយោងតាមចរិតលក្ខណៈចិត្តសាស្ត្រភាពមិនទៀងចាលឬភាពកខ្លួននឹងការប្រមាថរបស់ជនល្មើសដោយមិនកោតក្រែងទៅលើជីវិតមនុស្សគួរតែមានច្បាប់ចែងអំពីស្ថានតំណទោសចំពោះករណីនេះព្រោះបើមនុស្សម្នាក់បាញ់សម្លាប់មនុស្សម្នាក់ហើយបន្តបាញ់មនុស្សម្នាក់ទៀតហើយបានសម្លាប់មនុស្សដល់ទៅ2នាក់មិនព្រមបោះបង់អំពើរបស់ខ្លួនដោយចិត្តឯងគ្មានការសោកស្ដាយគ្មានការតក់ស្លុតនៅក្នុងស្ថានភាពចិត្តសាស្ត្រមិត្តប្រកដីបែបនេះច្បាប់គួរតែចែងឲ្យមានស្ថានមន្ទោសដើម្បីឲ្យគាត់ទទួលទៅការអប់រំក្នុងពន្ធនាគារយ៉ាងហោចក៏30ឆ្នាំដែរឃើញទេនេះគាត់តែរៀនច្បាប់គាត់មើលទៅវិភាគទៅអញ្ចឹងការអនុវត្តច្បាប់ទី1មិនមែនអនុវត្តទៅតាមអារម្មណ៍គឺអនុវត្តទៅតាមអង្គហេតុផុសតាំងនឹងអង្គច្បាប់ទី2បើច្បាប់ចែងមកអញ្ចឹងយើងទៅធ្វើម៉េចបាទហើយខ្ញុំសូមកោតសរសើរហើយខ្ញុំរីករាយស្វាគមន៍ប្រសិនបើនេះកាណី Facebook ឈ្មោះតារាហ្នឹងបើគាត់មានបំណងចង់ចូលរួមចំណែកក្នុងដំណើរការធ្វើសន្និកម្មក្រមឥឡូវយើងបង្កើតរួចឯគណៈកម្មការហ្នឹងតែយើងគ្រងតាមពិតដូចជាទៅប្រជុំពីម្សិលបាទប៉ុន្តែទេសាកម្មវិធីដែលរៀបចំនេះគឺយើងបានលើកប្រជុំម៉ៃដំកេងសមារិទ្ធគឺជាប្រធានក្រមបច្ចេកទេសហើយយើងធ្វើសន្និកម្មទាំងក្រមព្រំមន្តទាំងក្រមនីតិវិធីព្រំមន្តមិនមែនធ្វើ